តោះអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនអតិថិជនឃ្លាំងលោតរថយន្ត BBC Auto ជាទីគោរពឃ្លាំងបញ្ជាទិញរថយន្តដោយផ្ទាល់ពីប្រទេសកូរ៉េក្នុងតម្លៃដើមបងប្អូនណាហើយថ្ងៃនេះផងដែរយើងមានរថយន្តទៅតែចុះស្តុកថ្មីមួយគ្រឿងទៀតហើយជាប្រភេទ model Kia Carnival ឆ្នាំ2015អានេះ option Prestige បងប្អូនណាប្រភេទទ្វារ auto 2សន្លឹកកៅអីចុចបងប្អូន ចឹងមួយគ្រឿងនេះតម្លៃពិសេសខ្លាំងមែនតើបងប្អូនណាមួយគ្រឿងនេះយើងយកកាត់ចូលមកពីប្រទេសកូរ៉េផ្ទាល់តម្លៃពិសេសខ្លាំងមែនតើបងប្អូនពុកម៉ែបងប្អូនយើងលក់តម្លៃដូចតម្លៃសាងជូនចឹងបងប្អូនណាចឹងពុកម៉ែបងប្អូនដែលយកទៅជិះទទួលបានឡាន option ខ្ពស់ហើយបានតម្លៃពិសេសជូនបងប្អូនណាឡានមួយគ្រឿងនេះហើយឡានមួយគ្រឿងនេះយើងបានរៀបចំឲ្យរួចជាស្រេចអស់ហើយបងប្អូនណាបងប្អូនទិញក្នុងតម្លៃដូចសាងហើយមិនចាំរៀបចំឲ្យបន្ថែមទេដោយសារតែខាងឃ្លាំងរបស់យើងរៀបចំមកស្អាតជូនហើយបងប្អូនមកស្តង់ដារតែម្ដង មានបោកពូកប៉ូលីលាងម៉ាស៊ីនលាងបាតដូរប្រេងប្រអប់លេខប្រេងម៉ាស៊ីនតម្រង់ប្រេងតម្រង់ប្រេងម៉ាសុតទឹកស្អំអីទឹក coolant អីគឺយើងដូរថ្មីហើយបងណាដូរស្បែកប្រាំងកលឹងតាមបួយមកស្អាតហើយទាំងអស់បងណាហើយយើងមានលេងគ្រឿងមួយចំនួនជូនដែរដូចជាឈ្នាន់បងឈ្នាន់នេះយើងដាក់ថ្មីមួយឈុតជូនដែរបងគូឈ្នាន់នេះយើងដាក់ថ្មីបកគូជូនយើងលេងហើយមកស្អាតដែរបងណាឃើញទេ ចឹងលក់តម្លៃធូរធូរជូនពុកម៉ែបងប្អូនទេហើយខាងក្នុងយើងមានដាក់ជាកម្រីកម្រាល VIP បងប្អូនខាងក្នុងយើងមានដាក់ជាកម្រាល VIP ជូនហើយស្រេចចឹងបងប្រភេទកៅអីចុច and TV Auto 2សន្លឹកបងប្អូនតម្លៃធូរថ្លៃខ្លាំងមែនតើបងប្អូនណាសម្រាប់មួយគ្រឿងនេះគឺតម្លៃយើងលក់ជូនត្រឹមតែ19,999ដុល្លារទេបងប្អូនចឹងពុកម៉ែបងប្អូនស្ដាប់អត់ច្រឡំទេឡានប្រភេទ option ខ្ពស់ហើយឡានប្រភេទក្រដាសគុណហើយរៀបចំមកស្តង់ដារជូនហើយ មានលេងជាដូចជាឆ្លន់កម្រា VIP ហើយជាស្រេចហើយលក់ជូនពុកម៉ែបងប្អូនត្រឹមតែ19,000ជាងទេបងប្អូនអញ្ចឹងពុកម៉ែបងប្អូនស្ដាប់អត់ច្រឡំទេសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកប្រភេទឡានធំទូលាយយកទៅប្រើលក្ខណៈគ្រួសារអាចពិចារណាប្រភេទ Kia Carnival មួយគ្រឿងនេះបាននេះប្រភេទម៉ាស៊ុតបងប្អូនណា11កៅអីម៉ាស៊ីន2.2បងប្អូនអញ្ចឹងពុកម៉ែបងប្អូនជិះបានរហូតដល់គ្នា11នាក់មកតលាយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅផ្ទះអី ព្រោះឡានតូចជាអៀតអីតាណាមកណាអីពិបាកពេលមានគ្នាច្រើនអីពិបាកជាអត់អស់ពុកម៉ែបងប្អូនអាចពិចារណាយកប្រភេទ Kia Carnival 11អីទៅប្រើបានបងណាហើយនេះប្រើម៉ាស៊ុតម៉ាស៊ីនធុនបងប្អូនណាប្រើម៉ាស៊ុតសៀសន្សំចៃបងប្អូនហើយខាងក្នុងអីស្អាតបងប្អូនណាតាអីគឺស្អាតខ្លាំងមែនតើបងប្អូននេះអេមែនតើបងប្អូនណាសាច់ឈាមនៅថ្មីសាច់ឈាមនៅថ្មីបងប្អូនណា បងប្អូនមើលសាច់ឈាមនៅថ្មីយើងហ្មងអានេះ Android ហើយស្រាប់ហ្នឹង Android Zin មកវាអេក្រង់ធំ Android Zin បែប Smart Key បងប្អូនហើយមែនតើញាក់សាច់បងប្អូនណាថ្មីក្នុងនេះកុងទ័រវាក៏ថ្មីល្អបងប្អូនទីសាញមកគឺអត់មានកលិតកលាញអីឡើយណាទេគេប្រើម្ចាស់មុនគេប្រើនៅកូរ៉េគឺម្ចាស់គេប្រើថែដែរបងប្អូនណាសម្រាប់បានមួយគ្រឿងនេះគេប្រើថែរបស់គេដែរ ហើយគេមិនសូវជិះដែរដោយសារតែគីឡូវាត្រឹមតែប្រហែល10000គីឡូទេបងប្អូនណាអញ្ចឹងគេទិញម្ចាស់មុនគេមិនសូវជាប្រើប្រហែលដែរត្រឹមតែ70000គីឡូជាងទេបងប្អូនអញ្ចឹងម្ចាស់គេនៅកូរ៉េគាត់សូវជាប្រើដែរឡានហ្នឹងអញ្ចឹងបានសភាពឡានវានៅថ្មីស្អាតបងប្អូនមើលមើលមកជុំឡានគឺញាក់សាច់បងប្អូនណាថ្មីមែនតែនហ្មងមកគ្រឿងនេះជុំពុកម៉ែបងប្អូនចាប់អារម្មណ៍មកមើលសូសូឡាមានតែគ្រឿងនេះតម្លៃពិសេសខ្លាំងមែនតែនបងប្អូនតម្លៃពិសេសខ្លាំងមែនតែន ត្រឹមតែ19,000ជាងទេបងប្អូនពណ៌អានេះពណ៌ប្រផេះឬក៏ពណ៌កដៅប្រមេះបងប្អូនណាបញ្ជាក់ពណ៌ខ្លាចបងប្អូនអត់ដឹងណាអញ្ចឹងបងប្អូនមើលវីដេអូបញ្ជាក់ពណ៌ហើយគឺប្រភេទអានេះពណ៌កដៅប្រមេះឬគេហៅពណ៌ប្រផេះហ្នឹងបងណាស្អាតមែនទេបងប្អូនឡាននេះអត់មានកន្លែងណាត្រូវទាស់ទេបងប្អូនហើយបាតក្រោមវិញញាក់សាច់ចេញអញអត់មានពុកអត់មានច្រេះអត់មានស្មាតកោតខ្មៅខ្មៅប្លែមបន្លំទេបងប្អូនបាត់ ថ្មីខ្ចីញញហ្មងបងប្អូននេះអូមើលប្លុកបាតប្លុកខ្ចៅខ្យងអីគឺនៅថ្មីខ្លាំងមែនតើបងប្អូនណានេះធានាជូនបងប្អូនណាឡានដែលខ្ញុំលក់នេះគឺប្រភេទឡានមូលអត់បុកអត់ប៉ះអត់កាត់តអត់បដូរពណ៌អត់ពុកអត់ច្រេះគឺយើងធានាជូនចេញពីឃ្លាំងខ្ញុំផ្ទាល់តែម្ដងបងប្អូនណាអញ្ចឹងលក់ឡានគឺរក្សា credit ដែរបងប្អូនណាអត់កុហកទេសម្រាប់ពុកម៉ែបងប្អូននៅតាមខេត្តធានាផិនភាគជូនអត់ឲ្យខុសទេបងប្អូនណា ចង់កក់យកក៏អត់ឲ្យខុសដែរអត់ឲ្យខុសទេសម្រាប់ពុកម៉ែបងប្អូននៅតាមខេត្តឡើងមកគឺមិនឲ្យខកជើងបងប្អូនណាសារតាឡានគឺបញ្ជាក់ភិនភាគជូនពុកម៉ែបងប្អូនច្បាស់ច្បាស់តែម្ដងណែបងប្អូនសំបីតែស្គុតស៊ីនមកវាបងប្អូនណាKia Carnival ស្គុតស៊ីនមកវានៅកន្លែងនេះបងប្អូនណាដូចឡានអាមេរិកចឹង។ គាត់ស៊ីនវាបងប្អូនណានៅទាំងសងខាងតែម្ដងបងប្អូនអញ្ចឹងបងប្អូនទិញឡានទៀតដឹងថាស្កុតស៊ីនរបស់គៀខណ្ឌវណ្ណណានេះស្កុតស៊ីនវាបងប្អូនណានេះស្កុតស៊ីនវាមានតាគៀកមានទ្វារអញ្ចឹងនៅទាំងអស់បងប្អូនហើយទឹកថ្នាំបងប្អូនមើលស្មើស្អាតខ្លាំងមែនតើបងប្អូននេះឃើញទេអត់មានបាញ់ជួសកន្លែងណាទេអញ្ចឹងបងប្អូនយកទៅគឺបានតម្លៃថោកបានឡានស្អាតហើយ option ខ្ពស់ទៀតបងប្អូនណាអញ្ចឹងបងប្អូនអាចចាប់អារម្មណ៍ប្រភេទ Kia Carnival ឆ្នាំ2015នៅខាងមុខខ្ញុំនេះមួយគ្រឿងមួយគ្រឿងនៅខាងមុខខ្ញុំនេះបងប្អូនអាចមកមើលផ្ទាល់បានដែលទីតាំងរបស់យើងនៅចិត្តទៅមុខប៉ុស្តិ៍អាស៊ីអាគ្នេយ៍ឬក៏ពុកម៉ែបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទ3ខ្សែខាងលើបានអរគុណច្រើនជំរាបលា។